គមន៍និងសួស្តីអ្នកនរគ្នានេះគឺជា Xiaomi Haylou Solar គឺជា Smartwatch តម្លៃសមរម្យពី Xiaomi នៅក្នុងប្រអប់មាននាឡិកាខ្សែ USB សម្រាប់សាកថ្មនិងសៀវភៅណែនាំនាឡិកានេះមានទំហំ 45 គុណនឹង 45 មីលីម៉ែត្រនិងកម្រាស់ 11 មីលីម៉ែត្ររីឯទម្ងន់គឺ 54 ក្រាមខ្សែប្រវែង 26 សង់ទីម៉ែត្រនិងទំហំថ្ម 340 មីលីអាំពែម៉ោងអេក្រង់ 1.28 អ៊ីងបន្ទះបង្ហាញ TFT 240 គុណនឹង 240 pixel ជាប្រភេទ Touch Display Bluetooth 5.0 ផ្នែកខាងក្រោមមាន sensor សម្រាប់វាស់ចង្វាក់បេះដូងនិងជំហានដើរចំណែកឯនៅផ្នែកចំហៀងមានប៊ូតុងមួយសម្រាប់ធ្វើការចាក់សោនិងដាស់អេក្រង់ជាពិសេសវាបានការការពារទឹកកម្រិត IP68 ដើម្បីភ្ជាប់នឹងនាឡិកាឆ្លាតនេះយើងអាច download កម្មវិធីមួយឈ្មោះថា Haylou Fit នៅលើ Play Store ឬ App Store សម្រាប់ការភ្ជាប់គឺតាមរយៈ Bluetooth សម្រាប់ app នេះយើងអាចអាប់ដេតនាឡិកានៅពេលមាន version ថ្មីអាប់ដេតពីសកម្មភាពប្រចាំថ្ងៃចូលក្នុងទូរស័ព្ទរបស់យើងដូចជាចង្វាក់បេះដូងជំហានដើរចម្ងាយដែលបានដើររួចនិងកម្មវិធីហាត់ប្រាណមួយចំនួនផ្សេងទៀតព្រមទាំងមានកម្មវិធីបណ្ដាញសង្គមផ្សេងទៀតដែលអាចឲ្យយើងកំណត់បានដើម្បីបង្ហាញដំណឹងនៅលើនាឡិកាអូខេសម្រាប់នាឡិកានេះមើលទៅគឺស្អាតសមសឹងតែគ្រប់ស្ថានភាពទៅហើយប៉ុន្តែបើសិនជាគិតថាមិនសមនោះយើងក៏អាចបដូរការបង្ហាញនាឡិកានេះបានដោយគ្រាន់តែចុចទៅលើអេក្រង់3វិនាទីឲ្យជាប់នោះវានឹងចេញបែបនេះដូចនេះយើងអាចបដូរវាបានទៅតាមការស្រឡាញ់របស់យើងសម្រាប់ការមើលម៉ោងគឺយើងគ្រាន់តែក្រលៀសកដៃមកវានឹងបង្ហាញម៉ោងឲ្យយើងបានឃើញសម្រាប់ការអូសពីឆ្វេងទៅស្ដាំឬពីស្ដាំទៅឆ្វេងវានឹងបង្ហាញកម្មវិធីមួយចំនួនដែលមានប្រយោជន៍ដូចជាជំហានដើរចង្វាក់បេះដូងការគេងព័ត៌មានអាកាសធាតុនិងកម្មវិធីសម្រាប់1នាទីឬ2នាទីដោយស្រូបដង្ហើមចូលនិងដកដង្ហើមចេញមួយតាមការបង្ហាញហើយយើងក៏អាចចុចប៊ូតុងនេះដើម្បីធ្វើការត្រឡប់ក្រោយបានដែរសម្រាប់ការអូសពីក្រោមឡើងលើយើងឃើញមានការរាប់ពីជំហានដើរការវាស់ចង្វាក់បេះដូងនិងមុខងារលេងកីឡាមួយចំនួនទៀតអាកាសធាតុការគេងការបង្ហាញដំណឹងនៅលើទូរស័ព្ទនៅពេលដែលភ្ជាប់ងាកមកមើលការអូសពីលើចុះក្រោមវានឹងចូលផ្ទាំងផ្លូវកាត់មួយចំនួនដូចជាថ្ងៃទីកម្រិតថ្មមុខងារស្វែងរកទូរស័ព្ទដែលបានភ្ជាប់ការគ្រប់គ្រងពន្លឺលើអេក្រង់ការបិទការរំខាននិង settingអូខេឥឡូវធ្វើតេស្តពីកម្រិត IP68 បន្តិចសិនសម្រាប់ CPU គឺរបស់ក្រុមហ៊ុន MediaTek មាន RAM 128 MB សម្រាប់ដំណើរការទូទៅគឺរលូនល្អមានថ្មទំហំ 340 មីលីអាំពែម៉ោងអាចប្រើបានរហូតដល់30ថ្ងៃឯណោះទើប30ដងប៉ុន្តែប្រសិនជាយើងប្រើលើមុខងារសុខភាពវាស់ចង្វាក់បេះដូងជាប្រចាំថ្ងៃនោះគឺវាអាចស៊ូបាន15ថ្ងៃអីហ្នឹងទើប30ដងសាកពី0ទៅ 50% ចំណាយពេល1ម៉ោងកន្លះដោយទ្រទ្រង់កម្លាំងសាក 5V សម្រាប់ការសាកគឺងាយស្រួលមែនទែនគ្រាន់តែដាក់ចូលគ្នាវានឹងទាញគ្នាចូលភ្លាមប្រសិនបើបញ្ច្រាស់វិញវានឹងរុញចេញបែបនេះអូខេចំណែកខ្សែគឺខ្សែតុនពណ៌ខ្មៅ 22 មីលីម៉ែត្រល្អមួយសម្រាប់ការដោះដូរខ្សែគឺងាយស្រួលដោយគ្រាន់តែទាញគន្លឹះនេះចុះក្រោមទៅជាការស្រេចសម្រាប់ការភ្ជាប់គ្រាន់តែរុញមកចូលខាងក្រោមនេះចូលមុនទៅហើយទាញគន្លឹះនេះមកជាការស្រេចសម្រាប់គន្លឹះនាឡិកានេះដែរគឺហាប់ណែននិងតាក់ល្អមែនទែនដូចនេះកុំភ័យខ្លាចរបូតចេញអីសម្រាប់ខ្សែនាឡិកានេះដែរគឺមានច្រើនម៉ូដយើងអាចបញ្ជាទិញនៅខាងក្រៅបានឬនៅលើ website មួយចំនួនដូចជា LS05 ជាដើមនឹងអាចស្វែងរកបានទៅតាមការចង់បានរបស់យើងដូចជាខ្សែលក្ខណៈបុរសឬនារីជាដើមជាពិសេសក៏អាចជាកាដូមួយសម្រាប់មនុស្សដែលយើងស្រឡាញ់ក៏ថាបានសម្រាប់តម្លៃក្នុងស្រុកយើងគឺខ្ទង់$29ទៅ$30ជាងអីហ្នឹង
តាមហាងផ្សេងដែលពួកគាត់បានកំណត់សម្រាប់ចំណាប់អារម្មណ៍ខ្ញុំចំពោះនាឡិកានេះគឺមើលទៅស្អាត classic រាងមូលមានមុខងារតាមដានសុខភាពមានការការពារទឹកកម្រិត IP68 អាចផ្លាស់ប្ដូរខ្សែបានច្រើនអេក្រង់ភ្លឺច្បាស់ល្អទោះមើលក្រោមពន្លឺថ្ងៃក៏ដោយហើយជាពិសេសនោះគឺប្រើប្រាស់បាន15ទៅ30ថ្ងៃឯណោះអូខេជាចុងក្រោយសូមអរគុណដល់បងប្រុសខឹមពិសិដ្ឋសម្រាប់នាឡិកាមួយនេះហើយគាត់ក៏ជាអ្នកថតរូបដ៏សង្ហានៅ single មួយរូបដែរហើយក៏សូមអរគុណដល់អ្នកទាំងអស់គ្នាសម្រាប់ការមើលវីដេអូបើសិនបើមានចម្ងល់ឬអ្វីខុសឆ្គងចង់បន្ថែមសូម comment នៅខាងក្រោមសន្យាជួបគ្នានៅវីដេអូក្រោយទៀត